ូមអនុមោទនីព្រោះនេះគឺជាសកម្មភាពរបស់កូនចៅរបស់លោកតាសុតលោកយាយចិនដែលដឹកនាំដោយញោមស្រីបើញោមស្រីសុតសមនដែលអញ្ជើញមកពីសហរដ្ឋអាមេរិករួមជាមួយបងប្អូននៅស្រុកខ្មែរបានរៀបចំចាត់ចែងធ្វើចង្ហាន់ប្រគេនដល់ព្រះសង្ឃវត្តអូតាគីនៅក្នុងកម្មវិធីបុណ្យតក្កិណានុបទានបើបុណ្យតក្កិណានុបទានឬក៏កម្មវិធីបុណ្យឆ្លងចេតីបើឆ្លងចេតីណាញោមណាណាឆ្លងចេតីអឺថ្មីព្រមទាំងការតម្កល់នៅអធិធាតបើឆ្លងចេតីនៅតម្កល់នៅអធិធាតបើណាឆ្លងចេតីនៅតម្កល់នៅអធិធាតអឺរបស់ណាមានលោកយាយមីឧបាសកខុនសុតឧបាសិកាអុកចិនឧបាសិកាខុនសាឧបាសកកែមតាឧបាសិកាអោសុខុមជាដើមដែលពួកគាត់បានកសាងចេតីនៅក្នុងបរិវេណវត្តសាមក្ខរាមអូតគីហើយការងារនេះបានរួចស្រេចជាស្ថាពរហើយអញ្ចឹងនៅក្នុងថ្ងៃនេះគឺថ្ងៃអង្គារថ្ងៃពុទ្ធទី9និងទី10ខែកក្កដាឆ្នាំ2024បគឺកូនចៅរបស់លោកតាសុតលោកយាយចិនបានរួបរวมគ្នាប្រកបដោយសេចក្តីជ្រះថ្លាដែលដឹកនាំដោយញោមសុតសមនព្រមទាំងស្វាមីនិងបងប្អូនបងបងបានរៀបចំនៅពិធីនេះឡើងដោយរៀបចំធ្វើចង្ហាន់ប្រគេនដល់ព្រះសង្ឃគ្រប់គ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តអូតាគីប្រមាណជា100អង្គប្រកបដោយសេចក្តីជ្រះថ្លាចម្រើនពរហើយឆ្លៀតនៅក្នុងឱកាសនេះផងដែរអាត្មាក៏សូមចម្រើនពរផងដែរថាក្រោយពីកិច្ចកម្មវិធីនឹងចប់ទៅក៏ញោមណាម្ចាស់ទៀនមានញោមសុតសមននិងស្វាមីជាដើមនឹងបានជ្រះថ្លាចូលរួមការចាក់សាបនៅក្រោមមណ្ឌលពោធិព្រឹកជាទីកន្លែងធ្វើសក្ការៈបូជារបស់ព្រះសង្ឃវត្តអូតគីជាប្រចាំថ្ងៃក៏ដូចជាពុទ្ធបរិស័ទជិតឆ្ងាយចំនួន1ម៉ែត្រការ៉េឬស្មើនឹង40,000រៀលផងដែរមិនត្រឹមតែប៉ុណ្ណោះទេពួកគាត់ក៏មានសទ្ធាជ្រះថ្លាបានចុះឈ្មោះចូលរួមកសាងនៅគំនូនៅក្នុងសាលាឆាន់នឹងមួយផ្ទាំងចម្រើនពរគំនូនៅក្នុងសាលាឆាន់នឹងមួយផ្ទាំងផងដែរដែលមានតម្លៃ450ដុល្លារទៅអញ្ចឹងក្នុងគំនូមួយផ្ទាំងនឹងមានតម្លៃ450ដុល្លារអញ្ចឹងពួកគាត់ក៏មានសទ្ធាជ្រះថ្លាបានទុកដាក់នៅអបបានណាចុះឈ្មោះនៅក្នុងការកសាងគំនូនេះជាមួយអាត្មាភាពផងដែរចម្រើនពរណាពរជាចុងក្រោយអាត្មាក៏មិនមានពាក្យពេចន៍ឲ្យវិញឆ្ងាយនោះដែរក៏សូមអរគុណចំពោះវត្តមានប្រកបដោយសេចក្តីជ្រះថ្លារបស់ញោមសុតសមនព្រមទាំងក្រុមគ្រួសារបងប្អូនកូនក្មួយទាំងអស់នៅក្នុងកម្មវិធីបុណ្យឆ្លងចេតីរបស់លោកឪពុកអ្នកម្ដាយរបស់ញោមដែលបានកសាងទុកនៅក្នុងវត្តអូតគីនេះហើយបានរៀបចំចាត់ចែងប្រគេននៅបណិតពុជនដល់ព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងថ្ងៃនេះដោយអំណាចបញ្ញកម្មបញ្ញកុសលដែលញោមបានទន្សំនៅក្នុងពេលនេះសូមបានជាបច្ច័យនាំមកនៅសេចក្តីសុខសេចក្តីចម្រើនដល់
ដល់លោកឪពុកអ្នកម្ដាយក្រុមញាតិរបស់ញោមដែលលះលោកនេះទៅកាន់បរលោកខាងមុខហើយនោះសូមបានសំប្រកបជួបតែសេចក្តីសុខនិងសេចក្តីចំចម្រើនម្យ៉ាងមួយទៀតសូមឲ្យញោមញោមទាំងអស់គ្នាការរស់នៅនាពេលបច្ចុប្បន្ននេះក្តីទាំងដំណើរទៅកាន់បរលោកខាងមុខក្តីសូមឲ្យបានជួបតែសុខជួបតែចម្រើនជួបតែប្រពុតពធប្រសងតម្រង់តែប្រពុតពរ4គឺអាយុវណ្ណៈសខៈពលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានញោមត្រេកអរអនុមោទនានៅពុទ្ធពរណាឬក៏សម្បត្តិណាមួយនោះសូមបានសម្រេចដោយបំណងប្រាថ្នាណាតែណាចឹងសូមអនុមោទនីណាពរណាឆ្លៀនឱកាសចុងក្រោយនេះប្រសិនបើញោមញាតិស្រីប្រុសទាំងឡាយដែលបានទស្សនានៅវីដេអូឃ្លីបខ្លីរបស់អាត្មាភាពនេះហើយមានសេចក្តីជ្រះថ្លាចង់ចូលរួមការចាក់សាបនៅក្រមមណ្ឌលពោធិព្រឹកជាមួយអាត្មាភាពយ៉ាងណានោះសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ012 75 92 95 012 75 92 95ណាញោមណា012 75 92 95ចឹងសូមអនុមោទនីមនិបញ្ចសខាបតិនិសាទុកង្កត្វាអបមាទេនិច្ចកលាំងសមារកតាភាំងសីលេនសកតង្យន្តេសីលេនភោកសំបតិអសីលេននពតង្យន្តតស្មាសីលាំងវិសោធយេចូលកំឲ្យមានរោគឲ្យបាននៅសក្តិសពព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនិចិនដែលជ្រះផ្លាក្នុងប្ររតនត្រ័យនោផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ញោមលើកដៃប្រណមទាំងអស់គ្នាតតហុចញោមចាប់ដើមណែលោកទទួលណាណាប្រគេនញោមប្រគេនបើណាថយក្រោយបន្តិចបាញ់កុំបីដងហើយបើ
ានតាទេតូនានយាកៃណានហោតកពិតាហោតយាកាយោរេទីតេយោនៀតាលយាទាំងឡាយបងខ្ញុំសូមយាទាំងឡាយចរដល់